ការវិភាគទីផ្សារមាសនៅថ្ងៃទី30 ខែ 3 2026 មាសនៅក្នុង Time Frame 1 ម៉ោងបាទអញ្ចឹងយើងឃើញហើយថាទីផ្សារមាសឥឡូវហ្នឹងគឺវាមានការប្រែប្រួលច្រើនដែរបាទមួយថ្ងៃអាចរត់ចន្លោះពី100លេខទៅ150លេខបាទអញ្ចឹងឥឡូវយើងមកមើលទាំងអស់គ្នាថាតើតម្លៃណាខ្លះដែលយើងគួរចូលទិញហើយតម្លៃណាខ្លះគឺយើងគួរចូលលក់បាទអញ្ចឹងតម្លៃដែលយើងអាចចូលទិញទី1ហ្នឹងគឺនៅតម្លៃ4400បាទហើយនឹងតម្លៃចូលទិញទី2នោះគឺនៅតម្លៃ4300ហើយនឹងតម្លៃចូលទិញទី3នោះគឺនៅតម្លៃ4100បាទហើយតម្លៃលក់ទី1របស់យើងគឺនៅតម្លៃ4560និងតម្លៃលក់ទី2គឺនៅតម្លៃ4600បាទហើយនឹងតម្លៃលក់ទី3គឺនៅតម្លៃ4730បាទហើយនឹងតម្លៃលក់ទី4គឺនៅតម្លៃ4890បាទអញ្ចឹងបើសិនជាទីផ្សារវាមក break នៅតម្លៃ low នៅតម្លៃ4400អញ្ចឹងទីផ្សារមាសវានឹងបន្តធ្លាក់មកខាងក្រោមទៀតដែលវាអាចនឹងមកដល់តម្លៃ4309ឬក៏4300នឹងឯងបាទហើយបើសិនជាវា break នៅតម្លៃនឹងទៀតអញ្ចឹងទីផ្សារវានឹងបន្តធ្លាក់មកទៀតដែលវាអាចនឹងមកដល់តម្លៃ4100បាទតែបើសិនជាទីផ្សារនឹងវាអត់ break មកខាងលើទេបែរវាអត់ break មកខាងក្រោមទេវាបែរជា break ទៅខាងលើវិញដែលទៅផុតតម្លៃ4560បាទអញ្ចឹងទីផ្សារមាសនឹងបន្តឡើងទៅទៀតឡើងទៅដល់តម្លៃ4600អញ្ចឹងយើងត្រូវតាលេងស្របមួយវាវិញបាទបើសិនជាទីផ្សារ break នៅតម្លៃ high គឺយើងតាមទិញបើសិនជាទីផ្សារ break នៅតម្លៃ low គឺយើងតាមលក់វិញម្ដងប៉ុន្តែយើងតាមលក់ឬក៏តាមទិញគឺនៅពេលដែលវា pull back បាទពេលដែលវាត្រឡប់មកបាន 30% ឬក៏ 40% បាទនៃការឡើងឬនៃការចុះរបស់វានឹងតែម្ដងបាទចឹងថ្ងៃនេះខ្ញុំបាទក៏មានតែប៉ុណ្ណឹងដែរបាទសូមឲ្យបងប្អូនអរគ្នាត្រេតចំណេញច្រើនហេងសំណាងល្អ